ខ្ញុំបាទផនតនា B2B Cambodia នេះគឺជាបច្ចុប្បន្នភាពទីផ្សារសម្រាប់ថ្ងៃទី24ខែឧសភាឆ្នាំ2024សន្ទុះផ្សារមូលបត្រកម្ពុជាបានកើនឡើង 1.25 ពិន្ទុឬ 0.3% ដល់ 414.46 ទោះជាយ៉ាងនេះក្តីទំហំនៃបរិមាណជួញដូរនៅមានកម្រិតទាបជាងកាលពីម្សិលមិញដែលមានភាគហ៊ុនត្រឹមតែ 89,627 ប៉ុណ្ណោះដែលបានផ្លាស់ប្ដូរដៃក្នុងតម្លៃជួញដូរជាង509លានរៀលឬជាង 124,000 ដុល្លារអាមេរិកនៅលើផ្ទាំងផ្សារគោលមិនមានភាគហ៊ុននៃក្រុមហ៊ុនណាមួយឃើញការខាតបង់នោះទេ Plastic Cambodia PLC គឺជាអ្នកឈ្នះភាគរយកើនឡើង 2.29% ឬ50%ក្នុងមេហ៊ុនដល់ 2,230% ក្នុងមេហ៊ុនបន្ទាប់មកគឺរដ្ឋកោទឹកស្វ័យ័តក្រុងភ្នំពេញដែលកើនឡើង 1.37% ឬមានរៀលក្នុងមេហ៊ុនដល់ 7,380 រៀលធនគារអេសេលីដាកំពុងផែស្វ័យ័តក្រុងព្រះសីហនុនិងកំពុងផែស្វ័យ័តភ្នំពេញក៏មើលឃើញការទៅកើនឡើងនៃតម្លៃភាគរយផងដែរខណៈដែលក្រុមហ៊ុនផ្សេងទៀតនៅលើផ្សារគោលគឺពុំមានការប្រែប្រួលនោះទេដូចជា Grand Twin International តំបន់សេដ្ឋកិច្ចពិសេសភ្នំពេញmainly ជា Quick Education និងក្រុមហ៊ុន Saga ធនគារ Ecelida ជាថ្មីម្ដងទៀតនៅតែជាអ្នករួមចំណែកដ៏ធំនៅក្នុងការជួញដូរដោយមានភាគហ៊ុនចំនួន 44,684 បានផ្លាស់ប្ដូរដៃក្នុងតម្លៃជួញដូរសរុបប្រហែល 83,000 ដុល្លារឬ 339.6 លានរៀលក្រុមហ៊ុនដែលមានទំហំជួញដូរខ្ពស់ជាងគេទី2គឺរដ្ឋកោទឹកស្វ័យ័តក្រុងភ្នំពេញដែលមានភាគហ៊ុន 12,178 ដែលមានតម្លៃជួញដូរសរុបប្រមាណ 22,421 ដុល្លារអាមេរិកឬ 91.6 លានរៀលកំពុងផែស្វ័យ័តក្រុងព្រះសីហនុក៏បានឃើញភាគហ៊ុនទីបំផុតដែលត្រូវបានជួញដូរដែលមានតែ70ភាគហ៊ុនប៉ុណ្ណោះដែលបានផ្លាស់ប្ដូរដៃទៅទំនឹងនេះនៅលើផ្សារកំណើនទាំង DBD Engineering និង GS Land មិនមានការផ្លាស់ប្ដូរនៅតម្លៃភាគហ៊ុននោះទេនៅក្នុងព័ត៌មានទីផ្សារផ្សេងទៀតផ្សារមូលបត្រកម្ពុជាបានចេញផ្សាយអំពីកម្មវិធីទិញភាគហ៊ុនទាំងអស់នៅលើផ្សារមូលបត្រកម្ពុជាដកកម្រៃជើងសារក្នុងរដូវកាលបែងចែកភាគលាភនៅឆ្នាំ2024នេះយោងតាមសេចក្តីប្រកាសព័ត៌មានកម្មវិធីនេះគឺចាប់ពីថ្ងៃទី27ខែឧសភាដល់ថ្ងៃទី28ខែមិថុនាដែលវិទ្យុគិនអាចទិញភាគហ៊ុនណាមួយដែលបានចុះបញ្ជីក្នុងផ្សារមូលបត្រកម្ពុជាដោយឥតគិតកម្រៃសេវាតាមរយៈក្រុមឈ្មោះជើងសារណាមួយដែលជាសមាជិករបស់ផ្សារមូលបត្រកម្ពុជាប្រាក់រៀលទៅដុល្លារអាមេរិកនៅតែរក្សាតម្លៃដដែលគឺ 4,077 រៀលក្នុង1ដុល្លារខណៈសន្ទុះប្រាក់ដុល្លារអាមេរិកផ្លាស់ចុះបន្តិចមកនៅត្រឹម105តម្លៃប្រេងនៅមានស្ថិរភាពនៅថ្ងៃសុក្រនេះដោយតម្លៃប្រេងឆៃ Brent នាពេលអនាគតបានឡើងថ្លៃ5សេនដល់ 81.41 ដុល្លារអាមេរិកក្នុង1បារ៉ែលតម្លៃនេះបានឈានដល់កម្រិតទាបក្នុងរយៈពេល2សប្តាហ៍ដោយកំណត់ដំណាក់កាលសម្រាប់ការតិចចុះប្រចាំសប្តាហ៍ដ៏សំខាន់បំផុតរបស់ពួកគេក្នុងរយៈពេល78ខែមានជួញដូរភ្លាមៗ Spot Gold ឡើងដល់ 2,330.19 ដុល្លារអាមេរិកក្នុង1អោនបន្ទាប់ពីមុនបានធ្លាក់ចុះដល់កម្រិតទាបបំផុតចាប់តាំងពីថ្ងៃទី9ខែសុភាមុនក្នុងវគ្គជួញដូរអនាគតមាសរបស់ America Gold Futures បានធ្លាក់ចុះ 0.3% នៅតម្លៃ 2,330.8 ដុល្លារខណៈពេលដែលសេដ្ឋកិច្ចអាមេរិកបានរីកាអំពីភាពរឹងមាំត្រឡប់មកវិញតែបានបង្កើនលទ្ធភាពដែលធនាគារកណ្ដាលនឹងបន្តរក្សាអត្រាការប្រាក់នៅខ្ពស់ផ្សារហ៊ុននៅតំបន់អាស៊ីបានធ្លាក់ចុះសន្ទុះ Nike 225របស់ជប៉ុនបានធ្លាក់ចុះ 1.2% ដល់ 38,946.11 ហើយនៅហុងកុង Hang Seng បានធ្លាក់ចុះ 1.5% មកនៅត្រឹម 18,590.33
ខណៈដែលសន្ទុះ Shanghai Composite ធ្លាក់ចុះ 0.9% មកនៅត្រឹម 3088.87 គិតត្រឹមម៉ោងបិទផ្សារនៅកម្ពុជាអនាគតសម្រាប់ S&P 500និង Dow Jones Industrial Average នៅសហរដ្ឋអាមេរិកបានកើនឡើង 0.1% នេះគឺបន្ទាប់ពីបានបិទការធ្លាក់ចុះយ៉ាងខ្លាំងកាលពីថ្ងៃប្រហោះអរគុណសម្រាប់ការទស្សនានេះគឺជាបច្ចុប្បន្នភាពទីផ្សារប្រចាំថ្ងៃរបស់ VTB Cambodia